Young hot nam and look upon that band slap, they say, Jum Nukron chip, Nukron cap to lang young twin or Munuchet, we put that band slap, they say, Jum Nukron chip, Nukron protect, bunk like deck, no jet pill, and man sap at that to make me knee. Lalanya tall, band jet hatch, your cap to lang, nay Jum Nuk twin or bump pot of bopperte. Shall move song Sam, copy Tom at that band bunk or pip me through, doll move Jum long made of crunchium, high bunk cat, put Nukron the cockwalk. មន្ត្រីបានព្យាយាមទប់ស្កាត់ការរីករាលដាលនៃជំងឺនេះហើយមន្តីពេទ្យត្រូវបានរងការរិះគន់យ៉ាងធ្ងន់ធ្ងរផងដែរក្នុងករណីធ្ងន់ធ្ងរជំងឺគ្រុនឈាមបង្កឲ្យមានការហូរឈាមខាងក្នុងដែលអាចបណ្ដាលឲ្យមនុស្សស្លាប់បានគ្រុនឈាមធ្លាប់ជាជំងឺតាមរដូវក្នុងប្រទេសបង់ក្លាដេសប៉ុន្តែដោយសារតែខ្យល់មូសុងក្តៅនិងសើមបាននាំមកដោយការបំរែបំរួលអាកាសធាតុវាបាននឹងកំពុងកើនឡើងយ៉ាង ញឹកញាប់ចាប់តាំងពីការផ្ទុះដំបងដែលបានកត់ត្រានៅក្នុងឆ្នាំ2000មន្ត្រីសុខាភិបាលសាធារណៈបាននិយាយថារលកនៃការឆ្លងនាពេលបច្ចុប្បន្ននេះបានធ្វើឲ្យប្រទេសនេះមានការប្រុងប្រយ័ត្នព្រោះវាបណ្ដាលមកពីវីរុសកាន់តែខ្លាំងក្លាវិជ្ជបណ្ឌិតបានកត់សម្គាល់ផងដែរថាស្ថានភាពអ្នកជំងឺគ្រុនឈាមបច្ចុប្បន្នកាន់តែយ៉ាប់យ៉ឺនលឿនបើធៀបនឹងប៉ុន្មានក្រោយប៉ុន្មានឆ្នាំចុងក្រោយនេះ មន្ត្រីបាននិយាយថាមនុស្សរហូតដល់20នាក់បានស្លាប់ដោយសារជំងឺគ្រុនឈាមជារៀងរាល់ថ្ងៃក្នុងរយៈពេល2ខែចុងក្រោយនេះហើយចំនួនអ្នកស្លាប់នៅឆ្នាំនេះវាលើសពីចំនួនសរុបរយៈពេល22ចុងក្រោយនៅក្នុងឆ្នាំនេះ